មានអ្នកគាំទ្រម្នាក់គាត់បានផ្ញើវីដេអូមួយឲ្យខ្ញុំមើលហើយវីដេអូនេះគឺ Hello ដែលគាត់គឺជា influencer នៅលើ TikTok ម្នាក់គឺគាត់បានរំគាត់រំតឯងគាត់នៅកន្លែងទីសាធារណៈហ្នឹងណាហើយគាត់គ្រាន់តែរំតគាត់ទេបន្តិចស្រាប់តែមានមនុស្សប្រុសម្នាក់ដើរមកពីក្រៅគាត់មកដល់ចាប់ជិះកេះគាត់ហើយនៅពីក្រោយគាត់ហ្មងដល់ពេល Hello គាត់គ្រាន់តែឃើញអញ្ចឹងគឺគាត់វាយមនុស្សប្រុសនោះមួយដៃហើយរុញមនុស្សប្រុសនោះចេញនិយាយទៅមើលដូចហូសចាត់ហ្មងអាចអាចយល់ថាមនុស្សប្រុសម្នាក់នោះហងថ្ងៃនោះ មានភាពខ្លះហានឹងមកពីណាខ្លះដែលទៅធ្វើអញ្ចឹងដាក់គេនៅទីសាធារណៈទៅបៀតเบียนគេនៅទីសាធារណៈរបៀបអញ្ចឹងមើលទៅហួសចិត្តហ្មងអីដែលបានកើតឡើងនេះហ្នឹងគឺជាការបៀតเบียนអត់មានលេះណាអត់មានការបមូលបកស្រ ாய் ណាដែលនិយាយថាការធ្វើបែបនេះគឺជាហិរមួយឯងដែលអាចទទួលយកបានឬក៏ ជាហឺមួយដែរអូខេហេព្រោះយើងកំពុងតែបំពេញនៅសិទ្ធសេរីភាពនឹងរៀងកាយរបស់អ្នកដតីដែលគាត់នៅទីសាធារណៈគាត់រួមគឺជាហឺរបស់គាត់ហេគាត់ធ្វើអីរៀងកាយរបស់គាត់គឺជាហឺរបស់គាត់ហេប៉ុន្តែហេតុអីបានជាមនុស្សប្រុសម្នាក់នោះទៅធ្វើអញ្ចឹងដាក់គាត់ទៅបៀតបៀនទៅប៉ះពាល់រៀងកាយរបស់គាត់ដោយមិនមានការព្រមព្រៀងពីគាត់បែបនេះហើយអីដែលកាន់តហួសចិត្តនោះទៀតគឺនៅក្នុងខមមិនវីដេអូរបស់គាត់នៅលើ Facebook នេះគឺមាន អ្នកចូលមកកាពីកាពីម្នាក់ប្រុសនោះហ្នឹងណាដែលអ្នកខ្លះអញ្ចឹងមានទាំងស្រីមានទាំងអីទៀតដែលអ្នកខ្លះអញ្ចឹងគឺនិយាយថាដោយសារតែការសិចប្រភេទរបស់គាត់និយាយថាដោយសារតែគាត់រំបានបែបហ្នឹងគាត់រំបានបែបហ្នឹងណានៅទីសាធារណៈឬក៏និយាយថាដោយសារតែភេទរបស់គាត់ទាំងអស់គ្នាដឹងហ្អេទោះបីជាយើងមានភេទណាក៏ដោយគឺយើងនៅតែអាច នៅតែគួរអាចរស់រៀនមានជីវិតមានសេរីភាពដោយមិនចាំបាច់ភ័យខ្លាចថាគេនឹងមកប៉ះពាល់យើងគេនឹងមកបំពៀនលើរៀងការយរបស់យើងឯងទោះបីជាយើងជាភេទណាក្តោយនៅក្នុងអន្តនុនេះគឺយើងមានសិទ្ធិក្នុងការរស់រៀនមានសេរីភាពរបស់យើងដែរពេលដែលគេនិយាយចឹងខ្ញុំនៅឃើញមួយខ្ញុំឆ្ងល់ថាអញ្ចឹងបើឧទាហរណ៍ថាអ្នកដែលរួមនោះគឺជាមនុស្សប្រុសដែលស្លាញ់ភេទដូចគ្នា ដែល masculine មនុស្សប្រុសដែលចូលចិត្តភេទជាមនុស្សប្រុសមានសដមមានអីអញ្ចឹងណាហើយអ្នកដែលមកប៉ះពាល់គាត់នោះគឺមនុស្សប្រុសដូចគ្នាដែរមនុស្សប្រុសអេមនុស្សប្រុសត្បូងនោះក៏គង់តែរួមតែគាត់ស្រាប់តែមានគេមកប៉ះពាល់គាត់អញ្ចឹងណាសួរថាតើនឹងមានរឿងអីកើតឡើងទាំងអស់គ្នាធ្លាប់ឮរឿងនៅក្នុងភាសាព័រមៀនច្រើនណាស់ត្រូវអត់នៅតាមភូមិនៅតាមអីគួរតែរួមជួនជើងគ្នាណា ចុះមួយជើងគ្នាអត់មានកោបំណងអត់មានបំណងថាធ្វើអីទេគ្រាន់តែជួនជើងគ្នាដេញកាប់គ្នាពេញភូមិដេញវាយគ្នាពេញភូមិចុះទំមាំតករណីបែបនេះកើតឡើងទៀតបើសិនបើគាត់មិនចង់ឲ្យគេប៉ះពាល់គាត់អញ្ចឹងទេតើហេតុអីបੰនជិះគាត់ទៅប៉ះពាល់គេអញ្ចឹងគំនិយាយថាមនុស្សប្រុសគឺឃើញអញ្ចឹងលេងសើចបើសិនបើនិយាយថាលេងសើចចេះបើសិនបើខ្លួនឯងដែលជាមនុស្សប្រុសនោះគេមកប៉ះអញ្ចឹងគេមកអោបជិះគេអញ្ចឹងណាសួរថាសើចអត់ឬក៏ដេ มันមាននៅក្នុងស្ថានភាពណាមួយដែលយើងអាចនិយាយថារឿងដែលបានកើតឡើងនេះគឺជារឿងដែលអាចទៅទៅយកបានឬក៏រឿងដែលសំហេតផលដែរនិយាយទៅវាជាហឺមមួយដែលគួរតងាយស្រួលទៅតែបន្តញោមអត់យល់ថាហេតុអីបានជាមានមនុស្សមួយចំនួនគិតថារឿងហ្នឹងគឺពិបាកយល់ហ៎ដែរបន្តតែរឿងហ្នឹងគឺងាយស្រួលមែនតើគុំទៅប៉ះពាល់អ្នកដតី បើសិនបើมันមានការព្រមព្រៀងពីគេបើសិនបើគេមិនចង់ឲ្យយើងបះពាល់ទេគុំទៅបះពាល់អ្នកដីទៅវាអត់ប្រ bại យល់ទេវាមិនមែនជារឿងមួយដែលខ្ញុំការងារនេះមិនមែនទៅឲ្យគណនីថាធ្វើម៉េចឲ្យមនុស្សយុត្តិចេះໃຫយទេវាគឺជារឿងមួយដែលសួរយល់ទេនៅពេលដែលគេអត់ចង់ឲ្យយើងបះពាល់គេគេប្រាប់ថាឲ្យយើងបះពាល់គេគុំទៅបះពាល់គេហេតុអីបានជារឿងខណៈប៉ុណ្្នឹងនៅតែអត់យល់ទៀត